Ok, lâu số đây nè tụi con nên là smart công kênh channel Dara GKX. Nó cứ ngày ní cứ nhung miên website muối để dừng ai mang bán chia vào page website dừng mang do chế lôi đô la. Sầm rắp website muối ní cứ dừng ai cho chúng bạn là crom link description bảo nhóm nè, cứ nhóm nâng đặt link ở khang crom description. Đâm mày nè tụi này thưa cả cho chúng nó. Nó hay sầm rắp website ní cứ vì tôm nâng đa đây thế hay sầm rập tôm mầm rong với cứ nơi tràn đấy cứ ai lên bàn cho tôm mặc hai tiền á nâng hay sầm rập website nó cứ chia đôi dương ban chia đô la hay mua bảo biết cứ BTC mining fan nâng hay BTC mining fan nè ok là cứ cùng ai KP để vô nhom nâng tập làm để anh em PK cho mua tạm đòn ok cái tầm 4 dương còn lại mưa tròn còn lại này nữaนี่คือវាមានគេឲ្យយើងចុះឈ្មោះតាមដែលយើងចង់តម្រូវការយើងមានដូចជា Facebook ក៏យើងអាចចុះឈ្មោះជាមួយនឹង Facebook ក៏បានដែរហើយនឹងប្រហែលនេះទៀតគឺខ្ញុំអត់ស្គាល់ទេហើយយើងអាចចុះឈ្មោះជាមួយនឹង Gmail របស់យើងបានដូចគ្នាដើម្បីធ្វើការចុះឈ្មោះបានអ្នកទាំងគ្នាគ្រាន់តែចុចពីលើមកឧទាហរណ៍អ្នកទាំងគ្នាចង់ចុះឈ្មោះជាមួយនឹងអ្វី Facebook ក៏បាន Gmail ក៏បានតែខ្ញុំណែនាំអ្នកចុះឈ្មោះជាមួយនឹង Gmail វិញណាគាត់តែយើងចុចពីលើ Gmail មកយើងចុចពីលើអារូប Gmail ហ្នឹងមកវានឹងនាំយើងទៅចូល account របស់យើងឥឡូវខ្ញុំសូមធ្វើការចូល account របស់ខ្ញុំតែម្ដងអូខេឥឡូវយើងគាត់តែចុចមកចូល account របស់យើងគឺវាមកតម្រង់បែបហ្នឹងហើយតម្រង់បែបហ្នឹងអ្នកទាំងគ្នាអាចក្រឡេកមើលខាងក្រោមនេះគឺជាប្រាក់រង្វាន់ដែលគេផ្ដល់ឲ្យយើងគឺយើងចុះឈ្មោះដំបូងយើងនឹងទទួលបាន$10 free ពីខាងរបស់ខាង website មួយនេះណាហើយសម្រាប់$10ហ្នឹងគឺយើងអាចដកបានទេយើងអាចដកមកចាយបានទេគាត់បន្តថា$10ហ្នឹងគឺលក្ខណៈថាគេដូចជាម៉ាស៊ីនអញ្ចឹងគេផ្ដល់ឲ្យយើងដើម្បីធ្វើការម៉ាញអ្នកទាំងនេះអាចក្រឡេកមើលនេះវាកំពុងតែធ្វើការឲ្យយើងហើយសម្រាប់ website ហ្នឹងគឺបើយើងចង់វិនិយោគទិញលក្ខណៈថាយើងដាក់លុយវិនិយោគក៏បានបើយើងមិនដាក់លុយវិនិយោគក៏បានដែរយើងរកម៉ាញនឹងดึงម៉ាញចោលណាយើងចូលឈ្មោះម៉ាញចោលក៏បានដែរមិនមានអីពិបាកទេក្នុងការដាក់លុយអ្នកទាំងអស់គ្នាអាចក្រឡេកមកមើលត្រង់កន្លែងនេះគេឧទាហរណ៍ឲ្យយើងបើសិនជាយើងដាក់$50គឺប្រាក់ចំណេញក្នុងមួយថ្ងៃគឺយើងទទួលបាន$12.50 សេនហើយបើសិនជាចំណូលក្នុងម៉ោងវិញគឺយើងទទួលបាន$0.52 សេនអាហ្នឹងសម្រាប់យើងដាក់$50បើយើងចង់ដាក់ច្រើនយើងចុចចូលយើងចុចពីលើលេខ50ហ្នឹងមកអូខេយើងចុចមកយើងលុបមកឥឡូវថាយើងដាក់$1000គាត់តែឧទាហរណ៍របស់ខ្ញុំណាយើងទទួលបានចំណូលមកក្នុងមួយថ្ងៃយើងទទួលបានចំណូល$250ហ្នឹងហើយបើយើងដាក់$1000យើងទទួលបានប៉ុណ្ណឹងឧទាហរណ៍បើយើងដាក់$10យើងទទួលបាន$2.50 សេនក្នុងមួយថ្ងៃអាហ្នឹងតាមដែលយើងចង់ដាក់យើងអាចដាក់ចាប់ពី$0.50 សេនទៅអូខេបើយើងចង់ដាក់$0.50 សេនទៅនេះប្រាក់ចំណូលប្រចាំថ្ងៃយើងទទួលបានតែ$0.12 សេនទេយើងគេឲ្យយើងដាក់ចាប់ពី$0.50 សេនទៅដល់$1000នោះហ្នឹងហើយអ្នកទាំងគ្នាអាចបើចង់ធ្វើការដាក់លុយក៏សូមឲ្យអ្នកទាំងគ្នាគិតគូរជាមុនដើម្បីការពារសុវត្ថិភាពទាំងអស់គ្នាខ្ញុំអត់ថាមិនមែនថាតម្រូវឲ្យអ្នកទាំងគ្នាត្រូវដាក់ទេមុននឹងយើងដាក់លុយវិនិយោគទៅលើ website មួយណាគឺយើងតម្រូវឲ្យយើងនឹងសិក្សាជាមុនសិនដើម្បីយើងធ្វើការដាក់លុយហើយសម្រាប់ការដាក់លុយគឺអ្នកសូមឲ្យអ្នកទាំងគ្នាមានទំនួលខុសត្រូវលើខ្លួនឯងហ្នឹងហើយខ្ញុំមិនមែនថាបង្ខំឲ្យអ្នកទាំងគ្នាដាក់អីទេបើសិនជាអ្នកចង់ដាក់រកលុយលឿនក៏ដាក់ទៅបើថាចង់ម៉ាញចោលយើងចុះឈ្មោះចោលទៅយើងឲ្យវាម៉ាញឲ្យយើងទៅ
nâng này hay sầm rạp ca đọ lôi vĩnh cứ ở miền ấy của bà tế cứ dừng đọ bán chập pi son cho 50 sen nuôi kia hay như nè tao nè môn nâng đọ lôi nè tao nè trôi từ trong cái lạnh cầm nọt bột nè cái lạnh ca cầm nọt nắng hay kê nâng ao dương cái lạnh nó cứ kê đầm rơi dương đã cả bột lôi vì miền tí thì món cứ vì miền cả bột lôi phê dưa muối hay nâng cả bột lôi phô phịch mà đi muối còn bàn tay nhóm ban thơ ca đã cả bột lôi ní hay cả bột lôi đập bò ní phê dưa muối cứ nhóm ban đã lấy cả bột lôi hết ní cứ chơi lấy cả bột lôi bỏ nhóm nó hay nè tao thấy ai chờ thơ ca đã lấy cả bột lôi nè tao thấy bán lư cứ lấy phê dưa đôi môi cò phô phịch mà ní ní cứ chơi cả bột phô phịch mà ní nè nè thấy bây giờ cho lắm á ní cứ chơi cả bột phô phịch mà ní bà sân chỉ dừng trong đã tam phô phịch mà ní của bạn này nè này hay sầm rap ការដាក់លុយដូចខ្ញុំប្រាប់មិញអញ្ចឹងគឺវាអត់មានអីពិបាកទេនេះគឺជាកន្លែងដែលដកលុយកន្លែងការដាក់លុយហ្នឹងហើយឥឡូវខ្ញុំសូមចូលទៅមើលសិនហ្នឹងហើយខ្ញុំចាំតិចអ្នកទាំងនេះហ្នឹងហើយសម្រាប់ការដាក់លុយអ្នកទាំងនេះអាចដាក់មកឧទាហរណ៍ថាយើងដាក់ចំនួនប្រមាណដាក់$1អញ្ចឹងទៅយើងដាក់$1ឥឡូវចុច00អូខេដាក់$1អ្នកទាំងនេះចង់ដាក់តាមណា forfeit money ឬមួយក៏ pay ជាបើ forfeit money អ្នកទាំងនេះចុចលើ forfeit money ហ្នឹងតែបើ pay ជាអ្នកទាំងនេះចុចលើ pay ជាមកវានឹង load ទៅកាន់កាបូបលុយរបស់យើងឲ្យយើង verify ណាអូខេហ្នឹងហើយបើសិនជាលើក្រោយខ្ញុំមានលុយខ្ញុំនឹងធ្វើការវិនិយោគអ្នកទាំងនេះមើលហើយសម្រាប់ការណែនាំសមាជិកអ្នកទាំងនេះអាចចុចមកត្រង់កន្លែងនេះអូខេឥឡូវគឺនេះគឺជាដំណរលេងរបស់យើងអ្នកទាំងនេះអាចមើលដែរគឺនេះជាដំណរលេងនេះអ្នកទាំងនេះ copy ដំណរលេងហ្នឹងឲ្យមិត្តភ័ក្តិអ្នកទាំងនេះចុះឈ្មោះតាមអ្នកទាំងនេះបើសិនជាគាត់ដាក់លុយវិនិយោគគឺយើងនឹងទទួលបាន 15% ពីដៃគូរបស់យើងណាពីមិត្តភ័ក្តិរបស់យើងគឺថាតែគាត់ដាក់$1យើងទទួលបាន 15% ពីមិត្តភ័ក្តិរបស់យើងណាឬមួយក៏អ្នកណាដែលយើងណែនាំមកហ្នឹងហើយសម្រាប់ website ហ្នឹងគឺយើងអាចចង់ mine free ក៏បានចង់ដាក់លុយក៏បានគឺគេអត់បង្ខំយើងទេក្នុងការដាក់លុយហ្នឹងហើយអ្នកទាំងគ្នាសម្រាប់វីដេអូនេះគឺខ្ញុំមានតែប៉ុណ្្នឹងទេចាំជួបខ្ញុំនៅវីដេអូក្រោយបើសិនជាវាគ្រប់50សេនគឺខ្ញុំនឹងដកឲ្យអ្នកទាំងគ្នាមើលថាវាដកបានឬមួយក៏យ៉ាងណាអូខេឥឡូវខ្ញុំសូមចប់ត្រឹមនឹងសិនវីដេអូនេះចាំជួបខ្ញុំនៅវីដេអូក្រោយទៀតណាហ្នឹងហើយចាំជួបខ្ញុំនៅវីដេអូក្រោយអូខេឥឡូវមានតែប៉ុណ្្នឹងទេចាំជួបខ្ញុំទៅវីដេអូក្រោយទាំងអស់គ្នាអូខេបាយបាយណា